ថ្ងៃនេះយើងសំណាងណាបានជួបជាមួយនឹងលោកពូដែលជាម្ចាស់ចំការនៅទីនេះណាហើយឥឡូវគាត់កំពុងប្រាប់ពីវិធីសាស្ត្រក្នុងការបណ្ដុះដូង ដូងយើងកាប់ចំកន្លែងនេះកន្លែងខ្ពស់ លោកពូ នេះនេះយើងអត់កាប់ចេះទេចេះនេះចំកន្លែងខ្ពស់ហ្នឹង បាទ ព្រោះយើងដល់ពេលយើងដាក់ដីទៅវានៅនឹងបាទ ហើយយើងដាក់ចេះទៅដុះបដ ாய் យើងដាក់ចឹងដល់ហើយយើងដាក់ចេះវាអត់ដួលនេះចន្លោះវាចេះដូងទុំបើសិនជាយើងមុននឹងកាប់យើងត្រូវក្លុកទឹកមួយ អូ ណាបើសិនអត់ក្លុកទឹកវាអត់មានអីដុះទេ អញ្ចឹងមានថាបើអត់មានទឹកក្នុងនឹងទេទោះយើងកាប់ចឹងយកទៅបដោះក៏វាដុះដែរ អត់ដុះទេ អញ្ចឹងខាតទៅពេលអញ្ចឹងយើងរើសមកអាដូង រើសមកយើងរើសក្លុកមើលហើយ បាទ បាទហើយដល់ហើយយើងយកមកកាប់កាប់យើងដាក់ផ្អៀងដៃឯងការពារកុំឲ្យមុតដៃយើង បាទ កាត់ឆ្ងាយហ្នឹងហើយឆិតដល់ក្បាលប៉ុណ្ណឹងទៅ បាទ យើងដាក់ចឹងមកអាហ្នឹងឯងវាមានកលៈចំទៅនេះ អញ្ចឹងលោកពូនៅពេលដែលយើងតម្រៀបវាឲ្យស្មើចឹងហើយយើងស្រោចទឹកដុះហ្មងលោកពូណោះ យើងយកពុកឈើដាក់សិន ពុកឈើនេះហ៎ ហ្នឹងហើយនេះនេះនេះយើងនេះយើងបាយ អូបាយដាក់វាចឹងសិន ដាក់វាទៅកុំឲ្យវាដួលអត់ចឹងវារត់ចុះរត់ឡើង អូដល់ពេលយើងដាក់ទៅវាដូចជាលំនឹងមួយទុកមកវាដួល លំនឹងវាហើយយើងយកស្មៅនោះដាក់ពីលើមក យកស្មៅក្រៅពីលើទៀត ក្រៅលើតិចតិចមកឲ្យកុំឲ្យឆាប់ដីឆាប់ឈ្ងួតពេក អូខ្ញុំយល់ហើយអញ្ចឹងនៅពេលដែលយើងយកស្មៅក្រៅពីលើអញ្ចឹងទៅឲ្យវាជាប់សំណើមបានយូរ ជាប់សំណើមបានយូរ ហើយការពារពលឺថ្ងៃខ្លាំងទៀត ការពារពលឺថ្ងៃខ្លាំងអាហ្នឹង អូចាំណាស់នេះឃើញទេងាយស្រួលតែក្នុងការបដោះពូជដូងនេះដូងក្អូបដូងតកែនិយាយទៅឲ្យតែដូងដែលយើងឃើញដូងទុំហ្នឹងជ្រុះមកតែមុនយកមកបដោះគឺក្លុកមើលសិនបើមានទឹកចាំយកមកបដោះយើងកាប់វានេះអាពូខ្ពស់វាហ្នឹងយើងកាប់វាមកយើងដាក់វាជំរាបចឹងមកយើងយកដីក្រាវាដើម្បីទប់លំនឹងហើយយើងដាក់ស្មៅ ដាក់ស្មៅគ្របពីលើ គ្របពីលើការពីកម្ដៅថ្ងៃឲ្យវាមានសំណើមមក មានសំណើមមកឲ្យឆាប់ស្ងួតពេក បាទ ដល់យើងអត់មានគ្របយើងអត់ដុះអត់ដុះទេក្តៅពេកអត់ដុះ ហើយចុះបើយើងអត់ស្មៅអាចគ្របច្បើកមកលោកពូ បើងគ្របបានរឹតល្អទៀត ប៉ុន្តែលោកពូខ្ញុំឆ្ងល់ឃើញអានេះយើងរៀនវិធីសាស្ត្រក្នុងការបដោះពូជដូងលើដីប៉ុន្តែនៅខាងចកាខាងវិញឃើញលោកពូដាក់នៅក្នុងថង់កស៊ូហើយនិងក្នុងផើងនេះអាហ្នឹងបដោះមិនវិញទៅលោកពូ ដូងយើងផ្សំហើយយើងយកមកដាក់អញ្ចឹងណាយើងដាក់ដើម្បីឲ្យដើមវាធំអ្នកអតិថិជនចង់ទិញទៅទុកកន្លះឆ្នាំអីក៏បានដែរវាដើមវាកាន់តែធំដាំវាដូចចំណេញពេលវេលាយើងហែកតែស្បោងនេះយើងអាចដាំបានហើយចង់ទុកយូរខែយូរថ្ងៃអីក៏បានដែរអត់អីទេរដូវភ្លៀងធ្លាក់មកយើងយកទៅដាំទៅដូងនោះវាបានធំ អូខ្ញុំលើកឡើយលោកពូអញ្ចឹងមានថានៅពេលដែលយើងបដោះនៅដីក៏ល្អបដោះក្នុងផើងឬក្នុងថង់កស៊ូនេះក៏ល្អដែរមានថាយើងបដោះក្នុងថង់កស៊ូឬផើងហ្នឹងសម្រាប់អតិថិជនបើគេចង់ទិញកងដូងយើងយកទៅដាំអីចឹងទៅ គេអត់ទាន់ចង់ដាំ បាទអត់ទាន់ចង់ដាំ ទុកសិនបាន គេទុកសិនមួយឆ្នាំវាកាន់តែលូតខ្ពស់ទៀតហើយយកហែកថង់មកដាក់ចូលដីដាំបានហ្មង ដាំរស់អត់បាច់ហត់ធ្វើអីទៀត ដាក់ ទៅវាលឿន បាទបើយើងដាំនៅក្នុងដីហ្មងគឺវាអាចចាប់ឬចាប់អីបើយើងដាក់ក្នុងថង់ឬក្នុងផើងចេះនៅពេលអតិថិជនមកទិញមកងាយស្រួលផ្លាស់ទីយកទៅដាំនៅណាក៏បានដែរ បាទអាហ្នឹងចឹង លោកពូខ្ញុំឆ្ងល់មួយទៀតនៅខាងតំបន់ខ្លះគេដាំដូងអញ្ចឹងគេយកវាពីថ្នាមកគេដាក់វាដាំអញ្ចឹងគេកាត់ឫសវាចោលសិនហើយគេបែរទិសវាហ្នឹងទៅទិសខាងកើតដើម្បីទទួលបានសំយោគពលឺព្រះអាទិត្យហ្នឹងកាន់តែល្អចុះខាងលោកពូវិញមានវិធីសាស្ត្រក្នុងការដាំដុះដូងហ្នឹងមិនវិញទៅ វិធីដាំដុះហ្នឹងបែរតាណាក៏បានដែររឿងដូងយើងចាំបាច់ទៅហ្នឹងប៉ុន្តែយើងដាក់ដូចថាឥឡូវវាបែរទៅកើតទៅកើតទាំងអស់ទៅត្បូងទៅត្បូងអស់ដល់ពេលដាំមកដើមវាអាចមានជួរស្អាតបើយើងដាក់អាមួយក្បាលមិនចេះខ្លះមួយមិនចេះវាដុះមកវាញែកគ្នាដើមមកវាចុះចេះ បាទ ដូចថាឥឡូវយើងដាក់ទៅមកជួរដាក់បដោយអញ្ចឹងយើងដាក់អញ្ចឹងចឹងចុះហើយបើដាក់ទៅចេះចេះទាំងអស់ហ្មងទៅ អូ អត់ចេះតែដាក់អាមួយផ្លែដូងចេះយើងមានក្បាលមានកតុយបើដាក់ក្បាលទៅណាដាក់ក្បាលទៅនឹងទាំងអស់ បាទ អត់ឲ្យដាក់ប្រឆេះទេ អូ ដាក់ប្រឆេះដុះមកវាដើមវាខុសគ្នា អូចឹងវាថាការដាំដុះដូងនេះបើសិនជាយើងដាំវាបែរទៅកើតទៅកើតទាំងអស់ទៅត្បូងត្បូងអស់លិចលិចទាំងអស់ដើម្បីពេលដែលវាដុះមកវាស្អាតស្របគ្នាតែម្ដង ស្របជួរគ្នា តែកាលណាយើងដាំមួយទៅឆ្វេងមួយទៅស្ដាំកើតលិចខុសគ្នាចឹងទៅដល់ពេលដុះមកញ៉ៃញ៉ៃពេញចកា វាអត់មានជួរ បាទនេះគេថាពិត វាងាកខុសគ្នា គឺជាថារូបភាពសិល្បៈមួយដែរលោកពូណោះ ណា អូងាយស្រួលមែនទេណោះ លើកមកដាក់ឥឡូវយើងចង់ឲ្យវាដើមវាងាកទៅណា ខ្ញុំចង់បាយតែមកទឹកលោកពូ ហើយមកទឹកយើងងាកជាមកចឹងបាទចឹងបាន ហើយយើងកប់វាលោកពូណោះ បាទលុបវា លុបវាជ្រៅអីលោកពូ លុបតិចបានដែរលុបឲ្យតើវាចិត្តដៅទៅបានដែរ ចុះបើលុបជ្រៅពេកមិនលោកពូ លុបជ្រៅពេកដាំវាអត់សូវពិបាករស់ណាដើមឈើអត់ឲ្យដាំជ្រៅពេកដាំយើងដាំមិនឲ្យជ្រៅពេកដល់យើងដើម្បីឲ្យមានអាកន្លែងកលុក នឹងឯងវាអាចភ្លៀងមកដក់ទឹកបានខ្លះ បាទលោកពូ ហ្នឹងហើយបើដល់យើងដាក់កំពុងចេះទឹកអត់ចូលទេវាស្ងួត អូវាខ្ពស់ពេកពេលភ្លៀងមកវាហៀទឹកចេញអស់ វាហៀចេញអស់វាអត់សើមដី បាទ បាទ ហើយយើងដាំនៅជាប់មាត់ទឹកចឹងវាផ្ដល់អត្ថប្រយោជន៍អីខ្លះលោកពូ មាត់ទឹកចឹងវាវាគៀកទឹកវាល្អល្អជាងឲ្យយើងដាំទួល បាទ ព្រោះវាបឺតទឹករហូតអាដូងវាត្រូវត្រូវការទឹកច្រើន បាទលោកពូ ហ្នឹងហើយហើយបើឆ្ងាយពីទឹកក៏ផ្លែចាញ់អាមាត់ទឹកដែរ អូហូចឹងវាថាដល់នេះយើងដាំក្បែរមាត់ទឹកចឹងផ្លែច្រើនជាងដាំនៅនៅឆ្ងាយពីមាត់ទឹកណា ចា ដូងនេះឯងយើងយកចេញពីថ្នាលទៅមកដុះវានឹងជាប់នឹងដីសិនជាយើងយកដាំដល់ចឹងទៅឬនឹងវាអត់វាអត់ធំធាត់វាខូចដល់ហើយយើងចង់ដាំថ្មីដើមដូងយកផ្សំយកពីដីតូចតូចចឹងយើងត្រូវកាត់ឬហើយចាំយើងដាំ អូដូចអ្នកជំនាញដែលធ្លាប់ប្រាប់ខ្ញុំពីមុនមកដែរថាបើសិនជាយើងយកដូងពីថ្នាលមកដាំណាដល់ពេលយើងជាប់ឬចឹងយើងត្រូវកាត់ឬវាចោលបានយើងដាំរីឯដូងដែលយើងបដោះនៅក្នុងផាវឬក្នុងថង់កស៊ូដូចលោកពូបានប្រាប់ចឹងយើងគ្រាន់យកមកដកមកដាក់ដាំនៅក្បែរមាត់ទឹកចេះអូដុះបានផ្លែច្រើនណាស់ណាដោយសារវាជាប់មាត់ទឹកណា ថាជាពិសេសណាដាំនៅក្បែរមាត់ទឹកចឹងយើងមិនបាច់បាក់ត្រូវការសូចទឹកអីច្រើនទេដល់ពេលដល់ឆ្នាំទទួលផលណមើលផ្លែ បើនិយាយចឹងណាគិតទៅដូងមួយផ្លែប៉ុណ្នេះទេដូងទុំដល់ពេលយើងយកមកបដោះដាំវាស្រួយទឹកថែទាំទៅរយៈពេល3ទៅ4ឆ្នាំណែមើលដើមវាធំធំហ៎តែដល់នេះចង់ដឹងអត់ពីថានេះកូនដូងនៅពេលដែលបដោះបានប៉ុណ្ណេះតម្លៃប៉ុន្មានចង់ដឹងអត់ ចង់ អញ្ចឹងលោកពូអាចប្រាប់បានទេថានេះកូនដូងនៅពេលយើងបដោះដាក់ថង់កស៊ូអញ្ចឹងបើឃើញជាមានអតិថិជនមកទិញតម្លៃប៉ុន្មានណាលោកពូ អានេះប្រហែល6ដុល្លារណានេះ អូ6ដុល្លារ24000ដែរ បាទ មួយយ៉ាងទៅដល់នេះយើងមកហើសពីក្រុមចការដូងតាមមាត់ទឹកអីមកកាប់វាមកបដោះវាដាក់កូននេះក្នុងថង់កស៊ូអញ្ចឹងគេមកទិញមួយ24000ដែរតា អាឥឡូវ ហើយចាំ នេះ ដាក់ក្នុងផើងតម្លៃដូចគ្នា អាអានោះផើងក៏ដូចគ្នាដែរ 24000ដូចគ្នា បាទ អូ ប៉ុន្តែដល់ឲ្យបានប្រហែលមួយឆ្នាំទៅថ្លៃដែរមួយឆ្នាំទៅវាខ្ពស់ ចឹងមួយឆ្នាំកើនតម្លៃទៀតតម្លៃប៉ុន្មានវិញលោកពូ ទៀតបាទខ្ពស់ប្រហែល10ដុល្លារដែរនោះមួយ អូ40000 24000មួយឆ្នាំឡើង ដល់ខ្ពស់ បាទ ពោះឲ្យយើងដាំទៅដល់បានប្រហែល2ឆ្នាំអីវាចង់ផ្លែបាត់ហើយ បាទ ដើមវាធំហើយ អូចឹងយើងទិញអាមួយឆ្នាំនេះយកទៅបោះកោះដាំមួយឆ្នាំក្រោយបានផ្លែ 2ឆ្នាំទៀត ពីរឆ្នាំទៀត ចង់ផ្លែបាត់ហើយ បាទ ហើយបើសិនជាខាងស្បោងជាអតិថិជនគេចូលចិត្តទិញជាងវាអាស្បោងធំដូចគ្នាប៉ុន្តែវាអាចត្រួតដឹកទៅវាងាយស្រួលដឹកជាងផើង បាទ ផើងវាអាចបែកទៅដាច់ឬដាច់អី អូ ហើយវាដាក់បានតិច បាទចាអតិថិជនចូលចិត្តទិញអាខាងថង់ផ្លាស្ទិកជាងដោយសារយកត្រួតលើគ្នាដឹកឡានទៅស្រួលហើយវាងាយបែកផើងបែកអីញ៉ៃញ៉ៃទេ ងាយបែកអត់អីទេ បាទ បើស្ដាប់តាមការរៀបរាប់របស់លោកពូណាដូងបានថ្លៃគិតមើលមួយដើមតូចប៉ុណ្ណឹង24000បើខ្ពស់ជាងហ្នឹង40000រើសតែដូងទុំយកមកបដោះលក់យកលុយតាណាអស់ទេរណូអើយ ត្រូវហើយដល់នេះ តំណងទឹកច្រើនមែនតើរេណូ ញ៉ែលក់មើល អឺ មិនហើយផ្អែមទេ តែផ្អែមតែមើលទៅកាប់ការកាប់ដូងអត់តំណងឆ្ងាញ់សោះ ហើយចូលមិនមែនអ្នកជំនាញកាប់ដូងណា